តើព្រះអង្គនៅចង់បាននគរទូបង្គំទេ មិនហើយតើព្រះអង្គចាប់បានព្រះអង្គោទ្រង់គុំទេ យៈយៈយៈហ៎យៈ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 ហើយកុំម្ចាស់អូនអត់ភាពអោនគេអញ្ចឹងយើងអត់ត្រូវការនគរយៈទេយើងអត់ត្រូវការអ្វីៗទាំងអស់ អត់ត្រូវការទេទូបង្គំសុំលាសិនហើយ ឆាប់ប្រែកាឡាទៅធ្វើតម្រៃក្បាល3វិញប្រយ័ត្នព្រះអង្គ ព្រះមេ តាមសម្ចាស់បងខ្ញុំម្ចាស់មើលសមត្ថភាពបត់ពុទ្ធិសែនខ្លាំងពូកែណាស់ខ្ញុំម្ចាស់ចង់ឲ្យទូនគរកពុឆ្នាំងចង់ឲ្យយករិទ្ធិសាទៅផ្ញើព្រះមេដាព្រះបិតារបស់ខ្ញុំ បានម្ចាស់អូនបើម្ចាស់អូនចង់ប្រើយុទ្ធសាស្ត្របងនឹងអនុញ្ញាត ចាព្រះព្រះស្វាមីអញ្ចឹងទៅដល់ព្រះនគរវិញខ្ញុំយកព្រះរាជសារឲ្យយុទ្ធសែនទៅកំពង់ឆ្នាំងឯណាប៉ុណ្ណេះច្បាស់ជាងើបរបស់កងរៃហើយអ្នកបណ្ដាយើងមានរឿងប្រអ្នកឯងពីរនាក់ ចាព្រះមេម្ចាស់ ទៅហៅអរិទ្ធសែនមកឲ្យយើង ចាព្រះមេហើយព្រះមេម្ចាស់មកដល់ហើយព្រះមេម្ចាស់ ហៅទូបង្គំមានការអ្វីទេ យើងប្រកាសជាមានហើយសំខាន់ទៀតផងនេះរិទ្ធសាឯងយកទៅឲ្យបន្ត្រីយើងនៅប្រោះកំពង់ឆ្នាំងឈ្មោះថានាងកង្រី ទទួលប្ររិបញ្ជា បងយ៉ាងជានាំខ្ញុំទៅជួបតាមមនុស្សប្រុសទៀតហើយ ចានាំទៅជួបតែបុរសសង្ហាស្អាត បងប៉ុមលើកក្រោយកុំអញ្ចឹងទៀត ចាព្រះម៉ែម្ចាស់ ខ្ញុំភ្លេចសួរឈ្មោះបរិមម្នាក់នឹងបងប៉ុម ព្រះនាងម្ចាស់មានចិត្តឲ្យគេមានទេ អត់ទេបងប៉ុមបងប៉ុមនិយាយស្អីក៏មិនដឹងខ្ញុំម្ចាស់សូមថ្វាយបង្គំព្រះនាងកងរៃក្រោកឡើងមកក្រោយទៀតហើយព្រះនាងម្ចាស់អត់មានការអីទេខ្ញុំមករកតែនាងពុំប៉ុណ្ណោះពុំម្លេះមកតាមយើងនាងពុំមិនហើយឲ្យមើលទេពធីតាមិនអោយទៅមើលពីជន់មុន អត់មានមិនទេយើងក៏ទៅដែរ មិនក៏មិនក៏អោយព្រះធីតាអញ្ចឹង ធ្វើមិនដេចយើងទៅដែរនៅយើងដឹងការពិតអស់ហើយ ហ៎ព្រះម៉ែសន្តមាពិតជាខឹងនឹងយើងមិនខានអញ្ចឹងយើងសូមត្រឡប់ទៅសិនហើយនាងពុំ នាងឯងមកពីណា ខ្ញុំទៅតែមកខ្ញុំមកពីដើរលេងម្ដុំម្ដុំនេះ យើងដឹងរឿងអស់ហើយមិនបាច់កុហកយើងទេ បើបង្គំទេធីតាដឹងទេអ្នកដែលកុហកយើងគួរឲ្យខ្លាញ់ខ្លាំងណាស់នាងគឺជាយាកដែលម្ចាស់យាយបានបំរើយកមកឲ្យយើងតែថ្ងៃនេះយើងឃើញនាងទៅកន្លែងព្រះមេដាដែរព្រះម៉ែម្ចាស់ឲ្យខ្ញុំម្ចាស់សុំទោស បងអូនបងមានរឿងចង់ប្រាប់មានហើយ កណ្ដោសាមានរឿងអីប្រាប់ពួកអូនអូនប្រាប់រឿងអីបងមានរឿងសំខាន់ប្រាប់អីទេប្រាប់មកបងមានរឿងអីសំខាន់អីទេ រឿងនេះសំខាន់អូនពោតណាហើយ បងមិនដឹងទេសង្ស័យតែពេលគេជួបហើយប្រាប់ខ្ញុំផងបាន ពេលនេះយាពេលនេះនាងយាប្រល្បិចឲ្យអូនពុទ្ធសែនទៅកំពង់ឆ្នាំងហើយ ហានិយាយទេអាទៅពោឆ្នាំមែនទេបងកណ្ដោសទីនោះជានគរយៈដែលពួកអូនរត់ចេញមក មានហើយបងដឹងហើយ បងដឹងហើយ ម៉ែអ្វីបងបណ្ដាបណ្ដារត់សែនទៅអញ្ចឹង បងបានបណ្ដោយទេបងនឹងទៅតាមពីក្រោយ កណ្ដោសកណ្ដោសត្រូវតែជួយកូនប្រតិសេនមកវិញ មានហើយបងមានហើយ បងលាសិនហើយចាំប្រាប់អូនពៅផង អញ្ចឹងបងអញ្ចឹងយើងជួយកូនពៅមកប្រាប់ពៅដែរទេ យើងនេះយើងគួរតែប្រាប់ ខ្ញុំខ្លាចតែព្រះមេដាមានល្បិចធ្វើបាបកូនទេ ធ្វើបាបដូចជាធ្វើបាបពួកយើងអញ្ចឹង តើបើទៅដល់នគរយាយស៊ីកូនយើងទៅមិនទៅ អសខ្ញុំមុននឹងទៅកំពង់ឆ្នាំងខ្ញុំសូមទូលាម៉ែហើយនឹងអ៊ំអ៊ំផ្លេតសិនបាទអូន បងទៅថ្ងៃម៉េចហើយណែងទៅទៀតទៅចាបាទបង បងកូនមកដល់ហើយ ម៉ែខ្ញុំថ្ងៃស្អែកកូនយកព្រះរាជាសាយកទៅក្រុងកំពង់ឆ្នាំងហើយព្រោះនាងយៈសន្តាមាឲ្យកូនយកព្រះរាជាសានេះយកទៅក្រុងកំពង់ឆ្នាំង តែយើងបើរាជសារនេះមើលបានទេ បានទេម៉ែព្រោះអីរាជសារនេះជារបស់ព្រះមហាក្សត្រម៉ែយើងមិនអាចមើលបានទេបាទបាទម៉ែ ទៅចាស់កុំភ្លេចយកកែថ្មីមកឲ្យពួកអ៊ំអ៊ំផង ក្មួយកុំភ្លេចយកកែថ្មីមកឲ្យអ៊ំអ៊ំផង បាទអ៊ំតែមិនដេញតកែវក្មេកអ៊ំអ៊ំនៅទីណាទេម៉ែអ៊ំអ៊ំកូនសូមលាទៅព្រះរាជវាំងហើយព្រោះអីព្រឹកនេះកូនចែងទៅពីព្រឹកបាទអ៊ំ សែនពុទ្ធិសែន គុំសូមថ្វាយបង្គំព្រះបិតា ល្អហើយបុត្រព្រះបិតាមានព្រះខន្តិបឲ្យបុត្រដើរដំណើរតាមផ្លូវគឺជារបស់ស័ក្តិសិទ្ធិនៅក្នុងនគរព្រះរាជសីរបស់យើងទទួលទទួលមកបុត្រព្រះបិតាអត់មានអីជូនបុត្រទេមានតែពាក្យជូនពរអីសុខសុខសប្បាយតាមផ្លូវណាបុត្រ បាទលោកឪពុក ទៅចាស់ឆាប់បានចំណីកងរៃមេដាជូនពរអត់តែកុំភ្លេចព្រះរាជសារណា បិទសូមថ្វាយបង្គំលា ប៉ុន្តែសូមហាមផ្ដាច់កុំបើរាជសារមើលឲ្យសោះបើមិនដល់ព្រះនគររបស់យើង អស់ភារកិច្ចហើយបុត្រទៅសម្រាប់ចោះ តូចចាស់យើងនឹងឲ្យកងរៃស៊ីឯងឲ្យដាច់ពូជនាង12 អែនយើងដល់ថ្មីជើងយូរណាស់អូនបងនឹងប្រែក្លាគ្នាពិសេសអូនឡើងលើខ្នងបងមកកដោសយើងធ្វើដំណើរមកឆ្ងាយហើយយើងហត់ណាស់ខ្ញុំសូមសម្រាកសិនបង បងក៏ហត់ដែរ យើងមកដល់ឋានកណ្ដាលហើយយើងនឹងទៅជួយឯងណាពុទ្ធិសែន តែប៉ុណ្ណេះនាងសន្តាមាមិនអាចធ្វើអំពើបាបកម្មជាមួយឯងបានទេពុទ្ធិសែន នាងពុំអើយនាងពុំស្អាតស្អាតណាស់វើយអញចាប់ធ្វើប្តីឥឡូវហើយ ណែណែណែទុកឲ្យយើងវិញយើងក៏មិនដែលស្គាល់រសជាតិទេបើឯងវិញបានស្គាល់ហើយទុកឲ្យយើងវិញម្ដងអញទ្រាំមិនបានទេវើយអញនឹងចាប់វាធ្វើប្តីឲ្យបានព្រោះអីយើងមិនដែលស្គាល់រសជាតិប្តីទេ អង្គុយអង្គុយប្រសាទដើមហើយអង្គុយអង្គុយ ដល់នោះបងយើងដល់ដូចជាយូរដល់ហើយយើងមកដល់នគរយិហើយមែនបាទអូនតោះយើងដល់ចូលទៅតែម្ដង អូយស្អាតណាស់យើងណានឹងទៅប្រាប់ទេពធីតាថាមានមនុស្សណាដើរចូលមកក្នុងនគររបស់យើង មែនហើយ យើងណាចង់ចាប់គេធ្វើប្តីណាស់នាងពុំអើយ មិនបានទេបុរសទាំងពីរហ្នឹងប្រហែលជាមុននគរយើងប្រហែលជាមានរឿងអីហើយ យើង អាតណាស់ម្ចាស់ថ្លៃអើយស្អាតប្លែកមុខសដូចតែឯងប្លែកតែកខ្មៅបន្តិច គ្រាន់បើជាងបងឯងនេះសងប្រញាញ់ទៀបប្រញាញ់គេដើរទៅលិចកែវ London grow up, you smell so good, girl. បបោមកក៏ហម rocking my world ខ្លួននៅ slow មុខអូនគួរឲ្យខ្នាញ់ so hot ធ្វើឲ្យបងចោះចាញ់ អូបងក៏អានណាដែរឬបងលយសារសង្ហាណាមកប្រស្នេហ៍អូនអូខិតមកចិត្តបានតែបរិយាយពីពេចឲ្យយើងបានស្គាល់គ្នា អូនសូមលាហើយលាចិត្តសាវ៉ាលាក្តីស្នេហាលាទាំងស្រណងលាទាំងចុកចាប់លាស្លាប់ទាំងស្មោសូមបងនៅជួបងអាឡ័យ នឹងទ្រាំធ្វើខ្វាំងថ្លង់ក៏មិនបានណាហើយស៊ូខ្សែប្រានចាប់ជាតិជាថ្មី។